ជា Samsung Galaxy A54 ដែលបានចេញលក់នៅឆ្នាំ2023ក៏មានបងប្អូនគាត់ធ្វើការ comment សួរតម្លៃហើយថ្ងៃនេះគឺខ្ញុំមកចែកតម្លៃចែកបងប្អូនហើយ smartphone នេះថ្មីប្រអប់កើតចេញនៅឆ្នាំ2023គឺកំឡុងផុត1ឆ្នាំ smartphone នេះគឺថ្មីប្រអប់កើតចេញនឹងគឺមានតម្លៃ$449ថ្មីប្រអប់ជាប្រភេទ smartphone ថ្មីប៉ុន្តែមកទឹកគឺ second hand បច្ចុប្បន្ននេះឃើញថាមកទឹកគឺវាមានច្រើនមែនទែននៅក្នុងទីផ្សារសុខយើងអញ្ចឹងសម្រាប់តម្លៃមួយទឹកគឺអត់សល់$400ទេគឺក្រោម$300ដែលជាប្រភេទ 99% អញ្ចឹងជាប្រភេទ smartphone 99% មួយទឹកអញ្ចឹងឥឡូវនេះយើងទៅមើលជាមួយនឹង spec ដែលជាប្រភេទ smartphone ចេញឆ្នាំ2023មិនថាខ្ញុំឬក៏មិនថាបងប្អូនទេបាក់ទឹកបាក់ដីដែរគឺឆ្លាញ់ត្រង់ថាវាជាប្រភេទ smartphone ស្រួលកាន់មែនទែនហើយសំខាន់គឺមាន chip ធំឲ្យបងប្អូនប្រើបានជាមួយនឹងការលេងហ្គេមជាមួយនឹងការអូសចូលកម្មវិធីអីគឺ smooth ខ្លាំងមែនទែនចំពោះ smartphone នេះគឺមានប្រភេទអេក្រង់ជាប្រភេទអេក្រង់ Super AMOLED ចំ Super AMOLED គឺ 120Hz HDR 10 Plus ហើយអាចបង្ហាញពណ៌បានរហូតដល់1000 nit smartphone នេះប្រើជាមួយប្រភេទ resolution គឺភាពច្បាស់របស់វាវិញគឺ 18x2340 បើនិយាយពីអេក្រង់របស់វាវិញតូចច្រឡឹងទេជាប្រភេទនៃការ design មករៀងជ្រុងជ្រុងគឺ 6.4 inch កាមេរ៉ានៅផ្នែកខាងក្រៅគឺមិននិយាយទេបងប្អូនញាក់តែម្ដងហើយជាប្រភេទកាមេរ៉ាមួយដែលអាចឲ្យបងប្អូនបានថតច្បាស់មើលកាមេរ៉ាគោលរបស់វាគឺមានទំហំរត់ 50 megapixel ហើយអាចថតវីដេអូបានរហូតដល់ 4K at 30 frames ទៅ 18P at 30 frames ចំពោះកាមេរ៉ា selfie ក៏មិនណយដែរដែលមានទំហំធំដែលមានរហូតដល់ 32 megapixel ហើយអាចថតបានរហូតដល់ 4K ដូចគ្នាជាមួយនឹងកាមេរ៉ានៅផ្នែកខាងក្រៅជាមួយ smartphone នេះគឺប្រើជាមួយនៅប្រភេទ RAM ធំគឺ RAM ចាប់ពី 4G ទៅ 8G ហើយ storage របស់វាគឺរត់ចាប់ពី 128G ទៅ 256G បើនិយាយពីកម្លាំងថ្មរបស់វាទាំងមូលវិញគឺជាប្រភេទថ្មធំហើយដែលមានរហូតដល់5000 mAh ដែលបងប្អូនអាចធ្វើការសាកថ្មល្បឿនលឿនបានផងដែរដែលមកជាមួយនឹង USB Type C 2.0 ដែលមានទំហំរត់ដល់25 W ការសាកថ្មល្បឿនលឿនហើយ chip របស់វាវិញគឺប្រើជាមួយនឹង chip Exynos 1380គ្រប់ត្រួតនៃការអូសហ្គេមគឺ smooth មែនទែននេះគឺជា spec ទូទៅមួយចំនួនតាក់ទងជាមួយនឹង smartphone ក្រោមតម្លៃ$300ដែលជាប្រភេទ smartphone មួយទឹក second hand SIM មួយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេចែកជូនបងប្អូនសង្ឃឹមថានេះក៏ជាប្រយោជន៍មួយសម្រាប់បងប្អូននៅគាត់ចង់ដឹងតម្លៃអំពី smartphone មួយទឹកហើយនិង smartphone ថ្មីដែលចេញនៅឆ្នាំ2023ឥឡូវនេះគឺចុះច្រើនខ្លាំងមែនទែនសង្ឃឹមបងប្អូនទទួលបានជាមួយនឹងប្រភេទនៃ smartphone ដែលមានកាមេរ៉ាថតច្បាស់និង chip ធំអាចយកទៅធ្វើការអូសហ្គេមបានដោយ smooth ជួបគ្នាបន្តក្រោយទៀតនៅក្នុង channel របស់ខ្ញុំបើគាត់ថាវីដេអូនេះមានប្រយោជន៍ទេសម្រាប់បងប្អូនគាត់ថ្មីហើយក៏ភ្លេច Subscribe ដាក់សញ្ញារូបក្រដាស់មួយផងជួបគ្នាវីដេអូក្រោយទៀត